ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាដោយចាក់ឌីតែកម៉ែងដាក់មួយបត់នេះជំងឺខ្វះអ្នកថែរស់បានយូរប៉ុណ្ណាធ្វើឲ្យគណៈកម្មការស្ដាប់ឡើងស្លងតាមច្រៀងចប់នៅបាយរិទ្ធទំលាយពាក្យនេះចាញ់មកថា ពេលខ្ញុំមើលមកគាត់ខ្ញុំដូចស្រមៃទៅកាលអតីតកាលរបស់ខ្លួនឯងកាន់តែមើលបងកាន់តែចាសសូមបញ្ជាក់បន្តិចផងដែរថាការពេលរាត្រីថ្ងៃទី15ខែឧសភាឆ្នាំ2022នេះកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី4ក្នុងវគ្គ ជាដល់ឌីសិនបានដល់វគ្គសប្តាហ៍ទី2ហើយឆ្លៀតក្នុងឱកាសនោះក៏មានបេក្ខជនជាច្រើនរូបបានមកចូលរួមនិងបញ្ចេញសមត្ថភាពអស្ចាររៀងៗខ្លួនលើឆាកដ៏ធំមួយនេះរំលេចទៅដោយភ្លើងពណ៌ស្អាតទាក់ទាញបំផុតខុសពីឆ្នាំមុនទៅទៀត ចាក់ក្រាន់តែឈានចូលដល់ឆាកកម្មវិធីភ្លាម លឹមតេចម៉េងហាក់បង្ហាញភាពសប្បាយរីករាយយ៉ាងខ្លាំងព្រោះបានជួបគណៈកម្មការទាំង4ដែលសតសឹងជាអាយដលរបស់ខ្លួនឆ្លៀតក្នុងឱកាសដ៏ពិសេសនិងកម្រនេះបេក្ខជនមកពីភ្នំពេញក្នុងវ័យ25ឆ្នាំរូបនេះបានលើកយកបទចម្រៀងមួយបទក្រុមចំណងជើងថា ជំងឺខ្វះអ្នកថែរស់បានយូរប៉ុណ្ណាមកធ្វើការប្រកួតច្រៀងចប់សឹងមិនតាន់ធ្វើឲ្យគណៈកម្មការទាំង4បង្ហាញក្តីពេញចិត្តនិងសរសើរកប់កប់មាត់ទាំងការប្រើប្រាស់ស្គីតាច្រៀងនិងដាក់អារម្មណ៍មនោសញ្ចេតនាទៅតាមបទកំសត់បែបនេះប៉ិតជាធ្វើឲ្យប៉ិតជាធ្វើបានល្អមែនទែនសឹងតែមិនគួរឲ្យជឿ អត់តនអត់ទេក្រឡេកមើលមុខសាច់មេញជាច្រើនដងធ្វើឲ្យនៅបាយរិទ្ធតប់ចិត្តមិនជាប់ទេក៏ធ្លោយពាក្យនេះចេញមកថាពេលខ្ញុំមើលមុខគាត់ខ្ញុំដូចស្រមៃទៅអតីតកាលរបស់ខ្លួនឯងមែនតើខ្ញុំអត់គិតរឿងសមត្ថភាពរបស់គាត់ទេធម្មតាមនុស្សម្នាក់ សមត្ថភាពខុសគ្នាប៉ុន្តែនៅពេលដែលមើលមកគាត់កាន់តែមើលបងកាន់តែស្រមៃឃើញថាដូចមើលរូបថតខ្លួនឯងកាលពីនៅអាយុប៉ុណ្ណឹងកាលពីនៅកំឡោះចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាន និងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា